តើអាយច័ន្ទមានការយកឃើញយ៉ាងណាដែរចំពោះការបោះឆ្នោតនៅពេលនេះចាអរគុណកញ្ញាច័ន្ទចំពោះការរៀបចំនៃការសម្ភារនេះគឺសូមអរគុណទស្សនិកជនទាំងអស់ដែលបានមកស្ដាប់នៅក្នុងកម្មវិធី Fresh News នេះយើងខ្ញុំចង់បញ្ជាក់ជូនដែរថាការបោះឆ្នោតកន្លងទៅនេះគឺជាការបោះឆ្នោតមួយដែលបញ្ជាក់នៅភាពចាស់ទុំនយោបាយនៃប្រជារាជានាចក្រកម្ពុជាគឺជាចំណុចធំ ITP គឺអ្វីដែលយើងទទួលបាននោះគឺការទុកចិត្តរបស់ប្រជាជនចំពោះសភាកាសន្តិសុខសម្រាប់ធ្នាប់និងការរៀបចំនិងសមត្ថភាពនៃគយច្បរដែលបានចាត់ចែងការបោះឆ្នោតប្រកបដោយភាពរលូនត្រឹមត្រូវនិងសន្តិភាពហើយសម្រាប់រក្សាបានសម្រាប់ធ្នាប់ល្អចំណុចពិសេសនៅក្នុងការបោះឆ្នោតនេះយើងឃើញថាមុខរបរ នៅប្រចាំថ្ងៃរបស់ប្រជាជនមិនត្រូវបានរំខានទេហើយប្រជាជនលោកទិញប្រកបរោគស៊ីជារုံធម្មតាមន្ត្រីរាជការក៏ត្រូវធ្វើការតាមពីវិលីរបស់ខ្លួនលើកលែងទៅត្រូវបានជប់សម្រាប់ទៅតាមការអនុម័តរបស់រដ្ឋាភិបាលទើបឃើញថាប្រជាជនទាំងអស់គឺអនុវត្តតាមជីវភាពជាប្រក្រតីចំណុចនេះហើយជាចំណុចពិសេសមួយដែលយើងចង់និយាយអំពីភាពចាស់ទុំ នៃប្រជាធិបតេយ្យរបស់កម្ពុជាបានដល់ដំណាក់កាលមួយដែលអាចម្ចាស់ការបានលើអធិបតេយ្យភាពនៃការបោះឆ្នោតអធិបតេយ្យភាពនៃការបោះឆ្នោតនិងធម៌មីនរូបនៃការបោះឆ្នោតមិនមិនប្រទេសណាមកផ្ដាល់ប pintu ឲ្យយើងទេគឺកម្ពុជានិងប្រជាជនខ្លួនឯងជាអ្នកផ្ដាល់ឲ្យដូច្នេះហើយពាក្យនេះយើងបានប្រារព្ធហើយនឹងចង់បានតាំងពីឆ្នាំ1993ប៉ុន្តែយើងត្រូវការឆ្លងដំណាក់កាលអស់6អាណត្តិ ហើយរហូតដល់ពេលនេះហើយទើបតែយើងបានទទួលនៅពាក្យមួយថាភាពចាស់ទុំផ្នែកនយោបាយនិងប្រជាធិបតេយ្យហើយនឹងការការពារអធិបតេយ្យភាពដែលប្រជាជនម្នាក់ម្នាក់បានទទួលស្គាល់ថាការការពារធម៌មានរូបនោះគឺស្ថិតនៅលើសัญลักษณ์ឆ្នោតមួយសัญลักษณ์មួយសัญลักษณ์ដែលបានបោះចូលក្នុងហាប់ចឹងចំណុចនេះហើយជាចំណុចមួយដែលនៅពេលដែលយើងចាស់ទុំហើយទៅយើងបានអីមកទៀតគឺយើងបានសកសន្តិភាពមួយដែលយើងខំប្រឹងរកដោយលំបាកយើងខិតខំការពារសន្តិសុខ ច្បាប់សន្តិភាពនេះហើយយើងក៏ជំរុញការអភិវឌ្ឍរបស់យើងដើម្បីកំណើនជីវភាពក្នុងសង្គមរបស់ប្រជាជនអញ្ចឹងការបោះឆ្នោតនេះគឺរួមគឺយើងបានទទួលស្គាល់ខ្លួនឯងហើយយើងបានផ្ដល់នៅតម្លៃខ្លួនឯងជាផ្នែកក្រੋਂបាវិជ្ជាជាតិសាសនាព្រះមហាក្សត្រចំណុចលឹះពីនោះពិតថាសួរបើអញ្ចឹងតើដល់ហិតឲ្យយើងអញ្ជើញអ្នកសង្កេតការអន្តរជាតិមកធួអី អ្នកសញ្ញាជាតិកោនរាជាគឺយើងសំខាន់ណាដោយសារកម្មវិធីវិជាជាតិកម្ពុជាទី2នេះគឺត្រូវបានចាត់លេខាដោយប្រទេសហាតលេខី21នោះដើម្បីបានសន្តិភាពអញ្ចឹងការគេមកវិញនេះយើងចង់ប្រាប់គេនៅសន្តិភាពពិតប្រកបដែលបានពីការចូលរួមរបស់ភៀវអន្តរជាតិទាំងឡាយដែលបានចូលរួមនៅក្នុងការកសាងនៅសន្តិភាពការគ្រប់ចំនៅរដ្ឋធម្មនុញ្ញនៃប្រជាជាតិកម្ពុជាបានសម្រេចដូច្នេះយើងឲ្យគេមកឃើញលទ្ធភាពនេះ ពរជាប្រទេសមួយដែលកំពรอនៅលើពិភពលោកដែលបានឆ្លងកាត់នូវសង្គ្រាមជាច្រើនហើយហើយបានរក្សានូវសន្តិភាពនិងរីកចម្រើនការបោះឆ្នោតដោយទៀងទាត់ការរីកចម្រើនការបោះឆ្នោតដោយទៀងទាត់គឺជាប្រជាធិបតេយ្យការដែលប្រជាជនសម្ដែងមតិរបស់ខ្លួនលើសពី84%នេះក៏ជាប្រជាធិបតេយ្យការដែលយើងរីកចម្រើនឲ្យប្រជាជនមានមុខរបរនិងជីវភាពទៅតាម រំងោមនេដ្ឋសេដ្ឋកិច្ចទីផ្សារគឺជាប្រជាធិបតេយ្យហើយអ្វីដែលចុងក្រោយនោះការសំដីមតិនៅក្នុងបណ្ដាញសង្គមនៅក្នុងសារពរមានដោយអ្វីដែល press new កំពុងតែធ្វើហ្នឹងគឺជាប្រសិទ្ធិបតេយ្យចំណុចទាំង3នេះมันមានប្រទេសណាដែលរក្សាបានលើថាត្រូវតែមាន standard នោះទេគឺប្រទេសនីមួយៗត្រូវស្របទៅតាមលក្ខណ្ឌិកៈនៃប្រទេសរបស់ខ្លួនរៀងៗខ្លួនអញ្ចឹងដូច្នេះហើយការបោះឆ្នោតលើកនេះយើងទទួលស្គាល់ដោយ អឺមហាអំណាចប្រមាណទាំងអស់លើពិភពលោកនឹងយើងឃើញហើយថាមហាអំណាចទាំងអស់នោះលោកគ្រាន់តែមានយោបល់តែមិនមានសិទ្ធិមកចៀតច្រាច់លើកិច្ចការផ្ទៃក្នុងរបស់កម្ពុជាទេដូច្នេះការសម្ដែងនេះគឺបានធ្វើឲ្យកម្ពុជាមានសិទ្ធិធ្វើការស្ way សម្ដែងលើគុណអានជាតិរដ្ឋអឯករាជនិងអធិបតេយ្យចាអព្ភពន់ទៅនឹងលទ្ធផលនៃការបោះឆ្នោតនេះដែរយើងសង្កេតឃើញថាសម្លេងគាំទ្ររបស់គណៈបកប្រជាជនកម្ពុជាមានការកើនឡើងខ្ពស់ លទ្ធផលដោយជាង6លៀនសម្លេងគាំទ្រនៅក្នុងចំណោម8លៀនសម្លេងអញ្ចឹងតើតើកតាអ្វីដែលគណៈបពវជនកម្ពុជាមានការគាំទ្រកាលឡើងបែបនេះចាអរគុណកញ្ញាចំណុចនេះជាចំណុចដែលយើងតែងតែលើកឡើងរៀងរាល់ពេលនៃការបោះឆ្នោតរដូវនៃការបោះឆ្នោតនីមួយៗចំណុចពិសេសរបស់គណៈបពវជនកម្ពុជាដែលប្រជាជនចងចាំមិនភ្លេចនោះគឺការដែលគណៈបពវជនកម្ពុជានៅជាមួយប្រជាជនគ្រប់គ្រាលំដាប់នេះជាចំណុចមួយធំណា ដូចយើងគិតថាបងប្អូនអពុកម្ដាយកូនពេលមានលំបាកគឺស្លែងសាច់រស់ម្ដាយសាច់រស់ឪពុកអញ្ចឹងដូច្នេះហើយគណៈបព្វជនកម្ពុជាជាគណៈបព្វមួយដែលមានវ័យចំណាស់ឲ្យរស់នៅជាមួយប្រជាជនគ្រប់ប្រទេសនេះដូច្នេះគុណសម្បត្តិទាំង lain ដែលគាត់បានកសាងតាំងពីនៅរំដោះ7មករាតាំងពីការរៀបចំសន្តិភាពក្រុងបារីសចាំងវិតការរៀបចំអនុម័តរដ្ឋធម្មនុញ្ញថ្មីដែលเรียงហៅថាប្រជាជនអាចទី2 តាំងពីការរៀបចំគោលនយោបាយឆ្នះឆ្នះរបស់សំរេចអគ្គមហាស្នេហបដិដិជហ៊ុនសែនហើយនឹងកើអភិវឌ្ឍជាតិដែលធ្វើឲ្យគ្រួសារនីមួយៗមានជីវភាពយន្តយើងប្រៀបធៀបថាកម្ពុជាប្រៀបធៀបដល់79ប្រៀបធៀបដល់ឆ្នាំ2000ដល់2020យើងឃើញខុសគ្នាយ៉ាងណាអញ្ចឹងនេះឲ្យតែការជីវភាពរស់នៅរបស់ប្រជាជនបានកើនឡើងជាលំដាប់នេះឲ្យធ្វើឲ្យប្រជាជនគាត់មានភាពរីករាយនិងជាទុកចិត្តហើយចុងក្រោយបំផុត គឺ2019 2020ដល់21និង22ជាឆ្នាំដែលលំបាក់បំផុតដែលពិភពលោកប្រជុំនិងការរិទ្ធប័តនៃជំងឺសកល COVID-19 នេះគឺគណៈបព្វជុនកម្ពុជាដែលដឹកនាំរិទ្ធដ្ឋាវិบาลដែលមានសម្ដែងអគ្គមហាសន្និបាតឯកជួនសែននោះលោកសម្ដែងចិត្តត្រឹមទៅណាគឺការស្រាវគោលនយោបាយស្រាវស្រອບវាក់សាំងទៅគ្រប់ទីកន្លែងដើម្បីថ្មីឲ្យសុខកម្ពុជាជីវជនបានទៅបានធានាវាក់សាំងទាំងអស់ទៅជំនាថាបៃដុះយ៉ាងទី ហើយបូកនឹង1បូកនឹង2បូកនឹង3ទៅតាមលទ្ធភាពនិងសុខភាពរបស់ប្រជាជនម្នាក់ៗអញ្ចឹងគឺលទ្ធភាពនេះហើយវកសាំងនេះគឺជាវកសាំងពហុភីកីនិយមជាវកសាំងដែលមិនរើសអើងជាតិសាសន៍ដែលមិនរើសអើងកណະបកនយោបាយដែលមិនរើសអើងសាសនាចំណុចនេះហើយដែលចង់និយាយថា គុណសម្បត្តិធម្មបំផុតរបស់គណៈបព្វជុនកម្ពុជានោះដែលដឹកនាំដោយសម្តេចអគ្គមហាសេនាបតីតូចហ៊ុនសែនដែលជាស្ថាបនិកនៃធម្មនេះគឺនៅពេលដែលគណៈបព្វជុនកម្ពុជាឈ្នះគឺប្រជាជនម្នាក់ម្នាក់មានសិទ្ធិឲ្យនឹងអាចចូលរួមទៅជាមួយគណៈបព្វជុនកម្ពុជាបានទោះបីជាអ្នកនោះមកពីគណៈបព្វនាកដោយសាសនាណាកដោយជាតិសាសនាកដោយ